ការផ្ទេររបស់ Bruno Fernandes ទៅ Manchester United គឺត្រូវរំសាយចោលទៀតហើយក្រោយពីការចរចាគ្នាជាច្រើនលើកមកពេលនេះការផ្ទេររបស់កីឡាករ Bruno Fernandes ទៅក្លឹប Manchester United ក៏ត្រូវបានរំសាយចោលវិញហើយព្រោះតែតម្លៃខ្លួនមិនត្រូវរូវគ្នាក្រុម Sporting Lisbon គឺនៅតែទាមទារតម្លៃខ្លួន £68 លានដដែលខណៈដែល Manchester United វិញមិនហ៊ានទៅដល់តម្លៃនេះឡើយដោយពួកគេហ៊ានត្រឹមតែ £55 លានតែប៉ុណ្ណោះការខកគ្នាជាង£10 លាននេះហើយទើបធ្វើឲ្យការផ្ទេរគឺមិនអាចសម្រេចទៅបានឡើយប្រភពក៏បានបញ្ជាក់ថារឿងផ្ទេរខ្សែបម្រើរូបនេះគឺត្រូវរំសាយចោលបាត់ទៅហើយព្រោះក្រុម Manchester United មិនហ៊ានដំឡើងលុយថែមទៀតនោះទេ Bruno Fernandes គឺជាកីឡាករដែលលេចធ្លោម្នាក់ដែលអ្នកគាំទ្រក្រុមឧស្សាហ៍ក្រហមរំពឹងថានឹងឃើញវត្តមានរបស់គេនៅឯទឹកដី Old Trafford កីឡាកររូបនេះលេងបាន27ប្រកួតរកបាន15គ្រាប់និងបញ្ជូនបាល់ឲ្យមិត្តរួមក្រុមរកបាន14គ្រាប់នារដូវកាលនេះដែលជាស្ថិតិមួយដែលល្អសម្រាប់កីឡាករក្នុងនាមជាកីឡាករបាល់ទាត់ដែលចង់បានប្រាប់ឈ្មោះពានដែលរូបគេចង់ឈ្នះបំផុតជាមួយនឹងបាសេឡូណានារដូវកាលនេះបាសេឡូណានៅតែជាបេក្ខភាពសម្រាប់ការប្រជែងពានរង្វាន់ទាំង3ដែលពួកគេចូលរួមប្រកួតសម្រាប់រដូវកាលនេះប៉ុន្តែខ្សែបម្រើចំណូលថ្មីកីឡាករឌីចុងជ្រើសរើសយកពានរង្វាន់ Champions League ជាពានដ៏សំខាន់ដែលរូបគេចង់ឈ្នះបំផុតបន្ទាប់ពីឆ្លងកាត់នៅវគ្គចែកពូលក្នុងនាមជាក្រុមបាសេឡូណាក្រុមកំពូលតារាងមួយនេះត្រូវជួបជាមួយនឹងណាប៉ូលីនៅវគ្គ16ក្រុមចុងក្រោយនៅក្នុងការប្រកួតធំបំផុតរបស់ក្លឹបនៅតំបន់អឺរ៉ុបនេះដេចុងក៏បាននិយាយថាខ្ញុំចង់ឈ្នះពានរង្វាន់ទាំងអស់ប៉ុន្តែប្រសិនបើខ្ញុំទៅជ្រើសរើសយកពានមួយខ្ញុំសូមជ្រើសរើសយកពានរង្វាន់ Champions League ទោះជាយ៉ាងណាក្តីខ្ញុំក៏ចង់លើកពាន La Liga ហើយនិង Copa del Rey ផងដែរគូបញ្ជាក់ផងដែរថាក្រុមបាសេឡូណារបស់ដេចុងកំពុងតែឈរនៅកំពូលតារាងនៅឡាលីកាដែលមានពិន្ទុស្មើគ្នាជាមួយនឹងរៀលម៉ាឌ្រីតហើយពួកគេក៏បានឆ្លងផុតនៅវគ្គ16ក្រុមចុងក្រោយនៅពានរង្វាន់កូប៉ាដេលរេផងដែរជើងចាស់លោក MC Management ថាលីវើពូលនឹងជួបគ្រោះថ្នាក់បាននៅតែព្យាយាមនាំយកតារាកំពូលរូបនេះចូលរួមក្រុមទៀតអតីតតារាឆ្នើមរបស់ក្រុមហងក្រហមលីវើពូលលោក Steven MC Manaman បានអះអាងយ៉ាងមុតមាំថាអតីតក្លឹបរបស់លោកគឺមិនចាំបាច់ត្រូវចុះហត្ថលេខាយកកីឡាករ Kylian Mbappé របស់ក្លឹបប៉ារីសឡើយគូបញ្ជាក់ផងដែរថាកីឡាករវ័យ21ឆ្នាំរូបនេះត្រូវបានផ្សារភ្ជាប់យ៉ាងខ្លាំងជាមួយនឹងការផ្លាស់ប្ដូរទៅលេងជាមួយនឹងក្រុមរបស់លោក Jurgen Klopp ខណៈដែលកីឡាកររូបនេះក៏មិនបានលាក់បាំងចំពោះការកោតសរសើររបស់គេទៅលើដែលក្លឹបឈរនៅកំពូលតារាងនៅក្របខ័ណ្ឌ Premier League មួយនេះផងដែរ
ប៉ុន្តែទោះបីជាយ៉ាងណាក្តីក្រុមហង្សក្រហមលីវើពូលមានខ្សែប្រយុទ្ធដ៏មុខស្រួចទាំង3រួចទៅហើយអ្នកចាំដោះស្រាយនៅរាល់បញ្ហាសម្រាប់ក្រុមដែលមានដូចជាមូហាម៉េដសាឡាសាឌីអូម៉ាណេនិងកីឡាកររ៉ូបឺតូហ្វាប៊ីណូផងដែរគណៈដែលជើងចាស់លោក MC Management មានអារម្មណ៍ថាលីវើពូលមិនចាំបាច់ត្រូវគាស់ធនាគារដើម្បីចុះហត្ថលេខាទៅលើកីឡាករអឹមបាប៉េនោះឡើយលើពីនេះលោកបានថ្លែងទៅកាន់សារព័ត៌មានថាខ្ញុំបាននិយាយអស់រយៈពេលទៅ3ទៅ4ឆ្នាំចុងក្រោយហើយថាអឹមបាប៉េនឹងក្លាយទៅជាកីឡាករដែលល្អបំផុតប៉ុន្តែលីវើពូលក៏នៅតែស្ថិតនៅកម្រិតកំពូលនៅក្នុងពេលនេះហើយពួកគេមិនចាំបាច់ចុះហត្ថលេខាទៅលើកីឡាករ Kylian Mbappé នៅពេលនេះនោះទេប្រសិនបើចាំបាច់នោះពួកគេនឹងត្រូវចាយលុយខ្ទង់250លានផោនសម្រាប់កីឡាករវ័យក្មេងរូបនេះហើយវាមិនមែនជារឿងដ៏ល្អសម្រាប់ក្លឹបនោះទេជើងចាស់ Fletcher ថា Manchester United ត្រូវតែយកខ្សែប្រយុទ្ធវ័យ32ឆ្នាំរូបនេះឲ្យបានកុំឲ្យរបូតចូលទៅក្លឹប Chelsea បើតាមជើងចាស់លោក Darren Fletcher បាននិយាយថាក្លឹបបិសាចក្រហម Manchester United គឺចាំបាច់ត្រូវតែផ្ដួល Chelsea នៅលើទីផ្សារដោះដូរកីឡាករនាំយកកីឡាករ Edinson Cavani ឲ្យតតែបាននាខែមករានេះព្រោះជាករណីដែលចាំបាច់ដែលម្ចាស់ដីនៅ Old Trafford កំពុងតែត្រូវការលោកបានប្រាប់សារព័ត៌មាន BBC Radio 5 Live ដូចនេះថាវាគឺជាផ្លូវមួយដែល Manchester United មិនចង់ធ្លាក់ចុះទៅណាទៀតនោះទេហើយការដែលយកខ្សែប្រយុទ្ធគឺជារឿងដ៏ល្អមួយដោយពួកគេត្រូវតែចុះហត្ថលេខានាំយកកីឡាករ Bruno Fernandesនឹងខ្សែប្រយុទ្ធថ្មីម្នាក់នេះគឺជាករណីដែលចាំបាច់តែមួយលោកបានបន្តទៀតថាប្រសិនណាបើកាវ៉ានីទំនេរហើយគេត្រូវចរចាទៅចូលរួមជាមួយនឹង Chelsea នោះគឺ Manchester United មិនត្រូវអនុញ្ញាតឲ្យរឿងនេះកើតឡើងបានជាដាច់ខាតពោលគឺខ្ញុំមិនប្រកាសថាគេចង់ទៅតាវឃ្យូឬក៏អត់ទេឬក៏ Atletico Madridតែប្រសិនបើគេទៅ Chelsea គឺ Man U មិនត្រូវឲ្យមានផ្លូវនោះកើតឡើងឲ្យបានឡើយហើយត្រូវប្រកាសថា Cavani នឹងមកចូលរួមនៅទឹកដី Old Trafford គួរបញ្ជាក់ផងដែរថា Cavani គឺជាជើងសុទ្ធដ៏ជំនាញមួយរូបដោយកាលពីនៅក្លឹប PSG គឺរូបគេលេងបាន195ប្រកួតសរុបរូបគេរកបានរហូតដល់136គ្រាប់ឯណោះដែលប្រហាក់ប្រហែលទៅនឹងណាប៉ូលីគឺអត្រាគ្រាប់បាល់ខ្ពស់ដោយ96ប្រកួតគឺមាន52គ្រាប់ទៅហើយម៉ាឆេរ៉ាណូប្រាថ្នាចង់ឃើញលីអាមេស៊ីបញ្ចប់អាជីពបាល់ទាត់របស់គេនៅកន្លែងមួយនេះជិះជាងនៅក្នុងក្រុមបាសេឡូណាជើងចាស់អាសង់ទីនគឺកីឡាករជាវេសម៉ាស់ឆារ៉ាណូចង់ឲ្យខ្សែប្រយុទ្ធលីអាណាមេស៊ីបញ្ចប់អាជីពបាល់ទាត់របស់ខ្លួននៅឯប្រទេសអាសង់ទីនជិះជាងបញ្ចប់នៅក្នុងក្រុម FC បាសេឡូណាគ
ួររំលឹកផងដែរថាអតីតតារាឆ្នើមនៅបាសេឡូណាដែលមានវ័យ35ឆ្នាំរូបនេះបានវិលត្រឡប់ទៅស្រុកកំណើតរបស់ខ្លួនវិញជាមួយនឹងក្រុមនៅឯស្រុកកំណើតពោលគឺមានរយៈពេល15ឆ្នាំបន្ទាប់ពីបានចាក់ចេញពីក្រុម River Plate ហើយយ៉ាងណាមិញគាត់ជឿជាក់ថាអតីតមិត្តរួមក្រុមនិងជម្រើសជាតិរបស់គាត់គឺកីឡាករ Lionel Messi អាចនឹងដើរតាមកន្លងរបស់ខ្លួនដើម្បីវិលត្រឡប់ទៅកាន់ទ្វីបអាមេរិកខាងត្បូងវិញផងដែរលើសពីនេះទៅទៀតលោក Mascherano បាននិយាយទៅកាន់សារព័ត៌មាន Sport ថាអ្វីគ្រប់យ៉ាងគឺអាចនឹងកើតឡើងនៅក្នុងពិភពបាល់ទាត់ហើយវាអាស្រ័យទៅលើបំណងប្រាថ្នារបស់ Lionel Messi តែប៉ុណ្ណោះនៅក្នុងការលេងនៅប្រទេសអាសង់ទីនប្រសិនបើគាត់សម្រេចចិត្តមកទីនេះវិញនាពេលអនាគតនោះវានឹងក្លាយជាការរីកចម្រើនដ៏ធំមួយសម្រាប់គុណភាពលីកនិងប្រទេសរបស់យើងតលផ្លូវ Manchester United បានត្រៀមដាក់សំណើខ្ចីជើងយកអតីតកីឡាកររបស់ខ្លួនម្នាក់មកកាន់ក្លឹបវិញយោងទៅតាមរបាយការណ៍មួយបានឲ្យដឹងថាក្រុម Manchester United កំពុងតែរៀបចំនៅការផ្តល់ជូនគួរឲ្យភ្ញាក់ផ្អើលមួយសម្រាប់អតីតខ្សែប្រយុទ្ធ Carlos Tevez គួរបញ្ជាក់ផងដែរថាខណៈដែលកីឡាករ Marco Rashford ប្រឈមទៅនឹងការចាក់ចេញពីទីលានរយៈពេលយូរដោយសារតែបញ្ហារបួសខ្នងគ្រូបង្វឹកលោក Ole Gunnar Solskjaer កំពុងតែស្វែងរកជម្រើសថ្មីម្នាក់ដើម្បីមកជំនួសតំណែងនេះហើយយ៉ាងណាមិញបើយោងតាមរបាយការណ៍ពីសារព័ត៌មាន Toto Sport បានឲ្យដឹងថា Manchester United បានកំណត់គោលដៅទៅលើកីឡាករ Tevez គឺជាជម្រើសរយៈពេលខ្លីដែលអាចទៅរួចមួយជាក់ស្ដែងឥឡូវនេះ Tevez មានអាយុ35ឆ្នាំហើយនិងកំពុងតែប្រកបអាជីពនៅឯប្រទេសកំណើតជាមួយនឹងក្រុម Junior ប៉ុន្តែខ្សែប្រយុទ្ធជើងចាស់រូបនេះគឺมันមានកិច្ចសន្យានៅក្នុងខែមិថុនាមុននេះទេគួររំលឹកផងដែរថា Tevez ធ្លាប់លេងនៅ Old Trafford រវាងឆ្នាំ2007និង2009ខណៈដែលគេអាចរកបានគ្រាប់បាល់34គ្រាប់ដែលឈ្នះពានរង្វាន់ Premier League 2ដងនិង Champions League 1ដងផងដែរ